got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine inside. ជំរាបសួរបងប្អូនអរគ្នាបាទជួបគ្នាសាជាថ្មីថ្ងៃនេះខ្ញុំមានសេចក្តីសំណររីករាយដែលបានចែករំលែកបងប្អូននៅមេរៀនពិសេសមួយទៀតដែលជាការសំណូមពររបស់បងប្អូនយើងដែលបានពេញចិត្តនៅការបង្កើតវីដេអូបង្រៀនភាសាអង់គ្លេសរបស់ខ្ញុំបាទដែលពួកគាត់បានសរសេរជា comment មកក្នុង channel ហើយក្នុងនេះគឺមាន2 comment តែមាន comment ជាច្រើនទៀតដែលខ្ញុំមិនបានលើកយកមកក៏សូមអធិស្ឋានដោយសារតែខ្ញុំចាប់យកថ្មីមកមិនដែលមានមុនក៏មានបងប្អូនយើងបានសំណពរដែរបាទដូច្នេះដើម្បីភ្ជាប់គ្នារវាងមេរៀននេះដែលខ្ញុំនឹងបង្ហាញពីការសរសេរ essay ក្នុងភាសាអង់គ្លេសខ្ញុំសូមឲ្យបងប្អូនដែលមិនទាន់បានស្វែងយល់អំពីការសរសេរ paragraph បាទសរសេរ paragraph បងប្អូនអាចចូលទៅសិក្សាក្នុង channel របស់ខ្ញុំបានព្រោះថាខ្ញុំបានបង្កើតវីដេអូរួចហើយអំពីការសរសេរ paragraph ហើយខ្ញុំក៏បានដាក់ link នៅក្នុង description ក្នុងវីដេអូនេះផងដែរខ្ញុំបងប្អូនចូលទៅក្នុង description ហើយចុច link ដែលខ្ញុំដាក់អំពីការសរសេរ paragraph នោះបងប្អូននឹងបានសិក្សាស្វែងយល់ពីការសរសេរ paragraph ព្រោះថាការសរសេរ paragraph គឺជាមូលដ្ឋានគ្រឹះនៃការសរសេរ essay ព្រោះ essay គឺជាបណ្ដុំនៃ paragraph ចាប់ពី2ឡើងទៅបាទបញ្ចូលគ្នាដូច្នេះបើបងប្អូនចេះច្បាស់នឹងការសរសេរ paragraph បងប្អូននឹងច្បាស់ជាមួយនឹងការសរសេរ essay ផងដែរបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំចូលក្នុងមេរៀនតែម្ដងបាទ essay writing គឺជាជំនាញមួយដែលមានអត្ថប្រយោជន៍ខ្លាំងមែនទែនសម្រាប់អ្នកសិក្សាភាសាអង់គ្លេសបាទអញ្ចឹងបងប្អូនចេះសរសេរ essay គឺបងប្អូនមានន័យថាបងប្អូនជោគជ័យនៅក្នុងការរៀនភាសាអង់គ្លេសបាទព្រោះថានៅពេលដែលបងប្អូនប្រឡងចូលទៅក្នុងក្របខ័ណ្ឌផ្សេងឬក៏ប្រឡងបាក់ឌុបក៏យើងត្រូវការសរសេរ essay តែក្នុងជីវិតប្រចាំថ្ងៃបាទនៅក្នុងជីវិតប្រចាំថ្ងៃក៏បងប្អូនត្រូវចេះបាទសរសេរហើយចេះអាននៅក្នុងអត្ថបទផ្សេងបាទដែលវាមានទម្រង់ជា essay បាទ essay នេះគឺបើយើងនិយាយជាភាសាខ្មែរគឺសំណេរតែងសេចក្តីបាទសំណេរតែងសេចក្តីក្នុងភាសាខ្មែរខ្ញុំបងប្អូនដឹងស្រាប់ហើយក្នុងភាសាខ្មែរយើងមានសំណេរកថាខណ្ឌបាទដែលយើងហៅថា paragraph ក្នុងភាសាអង់គ្លេសហើយសំណេរតែងសេចក្តីគឺវែងជាងកថាខណ្ឌនៅក្នុងភាសាអង់គ្លេសយើងហៅថា essay writing បាទអូខេអញ្ចឹងយើងចាប់ផ្ដើមមើលថាតើការសរសេរ essay writing វាមានភាពខុសប្លែកគ្នារវាងការសរសេរ paragraph យ៉ាងដូចម្ដេចបាទអញ្ចឹងនៅក្នុង essay យើងមាន3ផ្នែកផ្នែកទី1នេះគឺ introduction បាទដែលជាសេចក្តីផ្ដើមតែនៅក្នុង introduction នេះត្រូវមានអីខ្លះបាទនៅក្នុងសេចក្តីផ្ដើម introduction នេះយើងមាន general statement បាទ general statement ដែលយើងប្រើថាសេចក្តីថ្លែងការណ៍ទូទៅបាទដែលយើងសម្ដែងនៅរឿងទូទៅមួយហើយនឹងមាន thesis បាទ thesis statement យើងប្រើថាសេចក្តីថ្លែងការណ៍ពីប្រធានបទបាទការលើកឡើងពីប្រធានបទការលើកឡើងទូទៅហើយនឹងការលើកឡើងពីប្រធានបទអញ្ចឹងនេះជាធាតុផ្សំ2សំខាន់នៅក្នុងសេចក្តីផ្ដើមរបស់យើងអញ្ចឹងខ្ញុំនឹងលម្អិតនៅចំណុចទាំងពីរបន្តទៀតនៅក្នុងពេលបន្តិចទៀតប៉ុន្តែឥឡូវខ្ញុំឲ្យបងប្អូនដឹងថានៅក្នុង essay writing វាមាន3ផ្នែកធំទី1សេចក្តីផ្ដើមទី2 body បាទ body គឺយើងប្រើថាតួសេចក្តីបាទនៅក្នុងភាសាខ្មែរមានតួសេចក្តីនៅក្នុងតួសេចក្តីនេះដែរយើងមាន topic sentence បាទទី A ខ្ញុំដាក់ A នេះមានន័យថាទី1បាទអញ្ចឹងនៅក្នុងនេះយើងមាន supporting idea supporting sentence ជាច្រើន1 2 3បញ្ចូលគ្នាអញ្ចឹងទៅហើយនឹងមួយទៀតយើងមាន concluding sentence បាទ concluding sentence គឺរបស់ដែលយើងប្រើដើម្បីសន្និដ្ឋានមួយបញ្ចប់យើងបញ្ចប់នៅ topic sentence ឬក៏អានេះជា paragraph មួយបងប្អូនអញ្ចឹងក្នុង paragraph មួយយើងមាន topic sentence មួយ topic យើងនិយាយពី topic មួយនៅក្នុង body ហើយយើងមានtopic sentence B
ឬក៏ topic sentence C E F បាទអាស្រ័យទៅលើគំនិតសំខាន់បើយើងនិយាយភាសាខ្មែរគឺគំនិតសំខាន់ដែលបងប្អូនត្រូវសរសេរនៅក្នុងតួសេចក្តីនេះមានប្រមាណគំនិតសំខាន់មាន topic ប្រធានបទហ្នឹងប្រមាណ1 2 3ទៅតែធៀបពិតការសរសេរ essay គឺយើងមាន topic ប្រធានបទហ្នឹងតែមួយទេបាទប៉ុន្តែនៅពេលដែលយើងយកទៅរាយរាប់សរសេរនោះគឺយើងត្រូវបំបែកវាទៅជា topic sentence បាទទៅជាគំនិតសំខាន់2 3ដើម្បីគ្រប់គ្រងទៅលើគំនិតសំខាន់ហ្នឹងបាទហើយនៅក្នុងគំនិតគ្រប់គ្រងនេះទៀតយើងមាន supporting ideas supporting sentence បាទជាលបាស់គ្រប់គ្រងឬក៏គំនិតគ្រប់គ្រងដើម្បីឲ្យគំនិត topic របស់យើងគឺ strong បាទអញ្ចឹងនៅក្នុងនេះខ្ញុំដាក់ A មាន A មាន B មាន C មានន័យថានៅក្នុងនោះមាន3 paragraph ប៉ុន្តែធៀបពិតបងប្អូនអាចតែមានតែ1 paragraph ក៏បានបើសិនបងប្អូនមានគំនិតតែមួយសរសេរ1 paragraph ក្នុង body បើសិនជាមាន2យើងសរសេរ2 paragraph បើមាន3សរសេរ3 paragraph បើមាន4គឺយើងសរសេរ4 paragraph ក្នុងមួយ paragraph គឺយើងនិយាយអំពី topic មួយអូខេបាទអញ្ចឹងខ្ញុំនឹងលម្អិតបន្ថែមក្រោយពីនេះហើយផ្នែកទី3នោះគឺ conclusion សំទោស conclusion បាទ conclusion បាទសេចក្តីសន្និដ្ឋានបាទសេចក្តីសន្និដ្ឋានរបស់យើងឬក៏សេចក្តីបញ្ចប់នោះដែលនៅក្នុងសេចក្តីសន្និដ្ឋានគឺយើងនិយាយ statement បាទ statement or summary of the main points final comment បាទអញ្ចឹងយើងនិយាយពីការថ្លែងឡើងវិញការលើកឡើងវិញអំពីចំណុចសំខាន់ឬក៏សង្ខេបនៅចំណុចសំខាន់និងយោបល់ចុងក្រោយរបស់យើងបាទដែលជាអ្នកសរសេរដូច្នេះធៀបផ្សំនៅក្នុង essay writing គឺមាន3ផ្នែកធំៗទី1 introduction សេចក្តីផ្ដើមដែលយើងមាន general statement យើងមាន thesis statement ហើយទី2គឺ body បាទតួសេចក្តីគឺយើងមានគំនិតសំខាន់1 2 3ឬក៏4 5តាមតែបងប្អូនអាចបំបែកបានហើយទី3នោះគឺ conclusion គឺសេចក្តីសន្និដ្ឋានដែលយើងសរសេរអំពី statement or summary of the main points បាទយើងលើកឡើងវិញអំពីគំនិតសំខាន់បាទឬក៏ចំណុចសំខាន់ទាំងអស់ដែលយើងមានយើងលើកឡើងវិញមិនលើកទាំងដល់ទេគឺយើងលើកលក្ខណៈថាខ្លីៗខ្លឹមមកហើយទីចុងក្រោយនេះគឺយោបល់របស់យើងផ្ទាល់ទៅលើប្រធានបទបាទអូខេអញ្ចឹងនេះជាហៅថា framework បាទនៃការសរសេរ essay ហើយខ្ញុំសូមលម្អិតអំពី introduction បាទ introduction របស់យើងគឺយើងមានឬក៏យើងអាចហៅថា introductory paragraph ជា paragraph 1បាទជា paragraph 1ដែលយើងសរសេរណែនាំបាទ introduction ឧទាហរណ៍ដូចក្នុងនេះខ្ញុំលើកឧទាហរណ៍ពីប្រធានបទនិយាយពី family side នៅក្នុង family side នេះយើងសរសេររបៀបម៉េចបាទគឺយើងមានជា general statement បាទដែល introduce general statement យើង introduce the topic of the essay គឺយើងលើកឡើងឬក៏បង្ហាញអំពីប្រធានបទនៃ essay របស់យើងបាទនៅក្នុង general statement ហើយមួយទៀតគឺ give background information on the topic បាទ give background information on the topic អញ្ចឹងយើងផ្ដល់នូវព័ត៌មានមូលដ្ឋានបាទព័ត៌មានអំពីប្រធានបទរបស់យើងបាទអញ្ចឹងផ្ដល់ព័ត៌មានជាប្រវត្តិនៃប្រធានបទរបស់យើងហ្នឹងបាទហើយនៅក្នុងនេះគឺយើងមានចំណុចនេះបាទអញ្ចឹងនៅក្នុងនេះគឺជា paragraph មួយដែលជា introductory paragraph នៅក្នុង essay writing ពី family side អញ្ចឹងយើងមើលថា many countries around the world are becoming richer as they develop and at the same time these countries are seeing a reduction in the size of the family unit បាទអញ្ចឹងនៅពេលដែលបងប្អូនអានមួយល្បះនេះបងប្អូននឹងដឹងថាតើប្រធានបទយើងនៃការសរសេររបស់យើងសរសេរពីអីបាទគឺនិយាយពី the size of the family អូខេ size of the family ហើយ give background information គឺយើងផ្ដល់ព័ត៌មានអំពីប្រធានបទនេះគឺយើងអាចរាយរាប់ថា many country around the world
are becoming richer as they develop, and at the same time, these countries are seeing a reduction in the size of family. ចឹងក្នុងមួយរបស់នេះបញ្ចូលគ្នាគឺយើងមានពីរចំណុចនេះបាទ introduce the topics of this essay ហើយនឹង give background information on topic បាទអញ្ចឹងយើងថាប្រទេសជាច្រើននៅជុំវិញពិភពលោកគឺកំពុងคลายនឹងកំពុងតែមានទៅបាទខណៈតែពួកគេអភិវឌ្ឍហើយនៅពេលស្របពេលនោះដែរគឺប្រទេសទាំងនោះគឺកំពុងតែមើលឃើញនឹងការកាត់បន្ថយនៅក្នុងទំហំគ្រួសារបាទក្នុងគ្រួសារជាងនិយាយប៉ុណ្ណឹងទៅយើងហៅថា general statement យើងនិយាយជាទូទៅអំពីប្រធានបទរបស់យើងបាទលើកឡើងពីប្រធានបទរបស់យើងជាងចំណុចទី2នៅក្នុង introductory paragraph នោះគឺយើង states the main topic បាទយើងលើកឡើងពីចំណុចសំខាន់បាទប្រធានបទសំខាន់ហើយមួយទៀតគឺ often list the subdivision of the topic or sub topics បាទថាជាញឹកញាប់ឬក៏ជារឿយៗគឺគេបង្ហាញនៅ subdivision នេះថាចំណុចតូចបាទនៃប្រធានបទឬក៏យើងហៅថា sub topic ហ្នឹងឯងអនុប្រធានបទអញ្ចឹងនៅក្នុងនេះយើងមាន topic ទៅពេលហើយយើងធ្វើ brainstorming បាទនៅពេលដែលយើង brainstorming យើងធ្វើបំផុសគំនិតទៅគឺយើងរកឃើញនៅ sub topic តូចចំនួន 3-4 ដែលខ្ញុំបង្ហាញនៅក្នុង body ហ្នឹងបាទហ្នឹងគឺយើងក៏លើកឡើងនៅក្នុង introduction របស់យើងដែរបាទបើសិនជាយើងមាន3ចំណុចបាទ3ប្រធានបទដើម្បីគ្រប់គ្រងនៅប្រធានបទរបស់យើងហ្នឹងគឺយើងដាក់ថាមាន3ទៅបើមាន2យើងដាក់ថាមាន2នៅក្នុង introduction របស់យើងបាទអញ្ចឹងយើងមើល key statement មួយចំណុចទៀតគឺ may indicate the method of organization of entire paper បាទមានន័យថាគាត់បង្ហាញនៅអំពីការរៀបចំការសរសេរហ្នឹងថាគាត់ណាអ្នកអានទៅដឹងថាសំណេរហ្នឹងទំហំប៉ុណ្ណាបាទគេសរសេរទៅលើគំនិតចំនួនប៉ុន្មាននៅពេលដែលគេអានកន្លែង introduction ហ្នឹងបាទគេអាចដឹង it usually the last sentence in the introductory paragraph ដែលវាជាទូទៅគឺនៅជាលំបាសចុងក្រោយនៅក្នុង introductory paragraph បាទទី statement នេះបាទអញ្ចឹងទី statement គឺវាកដោបចំណុចចំនួន4សំខាន់ហ្នឹងអញ្ចឹងយើងអានលំបាសមួយនេះគឺថា this essay will discuss the reason ឃើញទេបងប្អូនចា៎មូលហេតុ for the phenomenon and examine some of the possible effects បាទ it will help on society អញ្ចឹងគាត់យើងអានអាហ្នឹងយើងដឹងថាthesis statement របស់យើងគឺគេនិយាយអំពីមូលហេតុបាទនៃការកើតមាននៃការកាត់បន្ថយទំហំគ្រួសារហើយនឹងលំអិតvà weight nhẹអំពី possible effect ឃើញទេអញ្ចឹងកន្លែងហ្នឹងចូលកន្លែងណាគឺកន្លែង organize of the entire paper គឺថាការសរសេរយើងនិយាយតែអំពី reason ពីមូលហេតុហើយនឹងនិយាយអំពីលទ្ធផលឬក៏ផលប៉ះពាល់ឬក៏ឥទ្ធិពលដែលអាចកើតមានប៉ុណ្ណឹងឯងយើងនិយាយពីមូលហេតុដែលទំហំគ្រួសារថយចុះហើយនឹងឥទ្ធិពលរបស់វាដែលអាចជះឥទ្ធិពលទៅលើសង្គមហ្នឹងអូខេអញ្ចឹងយើងដឹងថាessay writing ហ្នឹងគឺសរសេរតែប៉ុណ្្នឹងទេបាទសរសេរពីមូលហេតុហើយនឹងសរសេរអំពីឥទ្ធិពលរបស់វាដែលជះឥទ្ធិពលរបស់វាអូខេអញ្ចឹងអានឹងយើងហៅថា thesis statement បាទ thesis statement គេអញ្ចឹងខ្ញុំគិតថាចំពោះ introductory paragraph គឺបងប្អូនអាចវេចនិយាយបានបាទរវាងgeneral statement គឺយើងមាន general statement មួយគឺយើងសេលបាសទូទៅមួយដែលនិយាយពីប្រធានបទរបស់យើងលើកឡើងប្រធានបទរបស់យើងជាទូទៅហើយទី2គឺយើងសេផ្ដោតតែម្ដងបាទគឺយើងផ្ដោតច្បាស់ទៅលើប្រធានបទហ្នឹងថា
ហើយយើងនិយាយអ្វីពីប្រធានបទហ្នឹងគឺនិយាយពីមូលហេតុហើយនឹងនិយាយពីឥទ្ធិពលវាបាទបងប្អូនមានប្រធានបទផ្សេងពីហ្នឹងគឺបងប្អូនអាចញែកបានដូចគ្នាបាទគឺបងប្អូនត្រូវតែសរសេរជា general statement ហើយបងប្អូនត្រូវសរសេរជា thesis statement អញ្ចឹងនៅក្នុងហ្នឹងគឺមួយ paragraph ហ្នឹងគឺជា introduction ហ្នឹងអញ្ចឹងអ្នកអាននៅពេលដែលគេអាន essay របស់យើងគេដឹងថាអូយើងនឹងសរសេរពីនេះយើងនឹងសរសេរពីនេះគេដឹងច្បាស់គោលដៅរបស់យើងបាទអញ្ចឹងនៅក្នុង introduction គឺជាការកំណត់គោលដៅនៃការសរសេររបស់យើងថាយើងសរសេរក្នុងក្របខ័ណ្ឌក្នុងទំហំប៉ុណ្ណាតើមានគំនិតប៉ុន្មានដែលយើងសរសេរចូលនៅក្នុង essay របស់យើងហ្នឹងបាទហើយលំអិតអំពីចំណុចមួយៗគឺយើងលំអិតនៅក្នុង body តោះអញ្ចឹងយើងទៅមើលការសរសេរ body បាទអូខេចំពោះ body នៅផ្នែកនេះគឺជាឧទាហរណ៍បាទជាឧទាហរណ៍តួសេចក្តីមួយដែលខ្ញុំលើកឡើងមកអញ្ចឹងនៅក្នុង body យើងមាន topic sentence A បាទដែលក្នុងនោះគឺយើងសរសេរជា paragraph មួយបាទយើងមាន supporting idea ហើយ concluding sentence មួយបាទយើងមាន topic B បាទ topic sentence C បាទតែក្នុងនេះយើងមានតែ2ទេបាទចឹងបងប្អូនឃើញយើងមានតែ2 paragraph ចឹងមានន័យថាយើងមានតែ topic sentence 2ទេនៅក្នុងហ្នឹងយើងC នេះគឺអត់មានទេបាទចឹងវាអាស្រ័យទៅលើទំហំគំនិតរបស់បងប្អូនបើបងប្អូនមានគំនិតសំខាន់2យើងសរសេរ2 paragraph នៅក្នុងតួសេចក្តីរបស់បងប្អូនហើយបើយើងមាន3គំនិតយើងសរសេរ3 paragraph បើ4យើងសរសេរ4 paragraph តែដោយឡែកឧទាហរណ៍ដែលខ្ញុំលើកឡើងនេះគឺមានតែចំនួន2គំនិតទេបាទអញ្ចឹងទី1គឺយើងនិយាយពីមូលហេតុ reason បាទហើយទី2យើងសរសេរពី possible effect មែនទេបងប្អូនត្រឡប់ទៅតួសេចក្តីវិញនេះកន្លែងនេះគឺយើងសរសេរតែអំពី reason មូលហេតុហើយ possible effect មែនទេបងប្អូនអញ្ចឹងមានន័យថាគោលគំនិតសំខាន់យើងមានតែ2ចំណុចហ្នឹងទេអញ្ចឹងយើងសរសេរនៅក្នុងតួសេចក្តីគឺ2 paragraph បាទ2 paragraph ទី1គឺ one of the principal reasons for smaller family units is birth control. Okay, as the country develops and becomes richer, birth control becomes more readily available. This may be due to a rise in the number of medical clinics or the distribution of free contraception. The result of this is that people can choose family size. Another important factor is the rise in the level of education that occurs as the country develops, which means that women are more educated and more likely to be working. Consequently, many will want to delay having children and so will likely have fewer in the long term. Okay. ចាំបងប្អូនអាន paragraph មួយនេះបងប្អូននឹងឃើញថាគេមានប្រមាណ reason បងប្អូនគេថា the principal reason is birth control okay birth control អញ្ចឹងវាមានមូលហេតុមួយគឺ birth control ហើយបន្ទាប់មកគេមាន support idea បាទ support idea as the country develop and becoming richer birth control become more readily available នេះគឺជា supporting idea របស់គេបាទជាគំនិតគ្រប់គ្រងរបស់គេសរសេរបន្ថែមណាអញ្ចឹងគេថាមូលហេតុមកពី birth control អញ្ចឹងយើងត្រូវសរសេររ៉ាយរាប់ថាមូលហេតុអីបានជា birth control ហ្នឹងជាមូលហេតុចម្បងអញ្ចឹងយើងត្រូវរ៉ាយរាប់ប្រាប់គេនឹងជាប្រយោគបន្តគឺជាការរ៉ាយរាប់ប្រាប់គេបរិយាយគ្រប់គ្រងបន្ថែមបាទ This may be due to rise in the number of medical clinics or the distribution of free contraception. Yeah. The result of this is that people can choose family size. ឃើញទេចឹងនឹងចាប់ពី as a country មកដល់ family size នេះយើងវាជា support idea បាទខ្ញុំដាក់1 2 3ហ្នឹងមានន័យថាយើងអាចយកគំនិតគ្រប់គ្រងច្រើនយកមកគ្រប់គ្រងនៅនេះ
birth control ណាគំនិតសំខាន់របស់យើងណាអូខេអញ្ចឹងយើងសរសេរវាអត់សូវជាខុសគ្នាពីការសរសេរតែងសេចក្តីក្នុងភាសាខ្មែរយើងទេបងប្អូននៅពេលដែលបងប្អូនសរសេរអំពីគំនិតមួយបងប្អូនត្រូវតែរកឧទាហរណ៍រកតាក់តាំងបាទរកផុសតាំងណាយកមក support យកមកcontrol គំនិតរបស់បងប្អូនថាអូគំនិតរបស់បងប្អូនដែលនិយាយហ្នឹងគឺពិតជាត្រឹមត្រូវពិតជាខ្លាំងអូខេអញ្ចឹងទាមទារបងប្អូនសរសេរអំពី supporting idea កាន់គំនិតរបស់បងប្អូនថា birth control គឺជាមូលហេតុចម្បងនៃការធ្វើឲ្យគ្រួសារនឹងទៅអញ្ចឹងបងប្អូនត្រូវតែរកគំនិតយកមកការពារបាទយកមក control បានច្រើនហើយមួយទៀតគឺគេថា another important factor is the rise in the level of education បាទ the rise in the level of education ក៏ជាមូលហេតុមួយដែរបាទអញ្ចឹងក្នុងនោះគេរៀបរាប់ពីមូលហេតុពីរទី1គឺ birth control ទី2គឺ the level of education that occur as a country develop which means that women are more educated and more likely នេះគឺជាគំនិត control របស់គេអញ្ចឹងគេថា the level of education ហ្នឹងគឺជាមូលហេតុអញ្ចឹងដើម្បី control ឲ្យអ្នកអានយល់ថា rise of level of education ជាមូលហេតុគេដាក់បន្ថែមទៀតដែរដាក់ថា that occur as a country develop which means that women are more educated and more likely to be working consequently បាទអញ្ចឹងប្រយោគនេះគឺជាអីបងប្អូនគឺ concluding sentence គេមានល្បះបញ្ចប់មួយបាទល្បះសន្និដ្ឋានចុងក្រោយមួយនៅគ្រប់ paragraph អញ្ចឹងកន្លែងនេះគេ conclude ទេបាទ conclude sentence របស់គេគឺ consequently many will want to delay having children and so will likely have fewer in the long term អញ្ចឹងគេធ្វើសេចក្តីសន្និដ្ឋានរួមមួយនៅក្នុងដើម្បីឲ្យលើកឡើងវិញនៅគំនិតសំខាន់របស់គេគឺថាមានមូលហេតុពី birth control និង the rise of level education គឺជាមូលហេតុចម្បងក្នុងការធ្វើឲ្យគ្រួសាររួមទៅបាទអញ្ចឹងនេះជា concluding sentence របស់គេនៅសំខាន់ចុងក្រោយគឺណែ so will likely have fewer in the long term អូខេបាទអញ្ចឹងយើងអានេះជា paragraph ទី1ដែលជា topic sentence ទី1ហើយទី2បាទទី2នោះគឺ this can impact on society in a number of ways one positive effects បាទ that ដែល paragraph ទី2យើងនិយាយពី effect មែនទេ effect គឺជាអត្ថប្រយោជន៍របស់វាបាទការផលដែលទទួលបានពី smaller family ណាបាទ this can impact on society in a number of ways. One positive effect is that the population will fall, which will likely result in less poverty as there will be, and it is support idea, okay, less poverty as there will be less competition for scarce resources. The parents can also provide a better education to their children as it will cost less, which will benefit society as a whole. A possible negative impact, is that there will be fewer younger people in the workforce in the future, thus making the sustainability of future economic growth less certain. Okay. អញ្ចឹងនៅក្នុង paragraph នេះគឺគេនិយាយអំពី effect របស់វាអញ្ចឹងគេលើកអំពី positive effect ហើយនិង negative effect ហើយសរុបរួមគឺគេសរុបនៅក្នុង sentence មួយតែម្ដងបាទហៅថា concluding sentence របស់គេបាទអូខេនេះជាទម្រង់នៅក្នុង body របស់យើងអញ្ចឹងនៅក្នុង body នេះគេមានតែ2គំនិតសំខាន់ដែលគេត្រូវលើកយកមកគឺទី1គឺ reason ទី2គឺ effect បាទក្នុងនោះមាន positive effect ហើយនិង negative effect ហើយ reason របស់គេមាន2នៅក្នុងនោះបាទអញ្ចឹងគេសរសេរតែ2 paragraph ទេនៅក្នុង body នេះតែដូចខ្ញុំបានលើកឡើងពីដើមខាងដើមអញ្ចឹងបើសិនបងប្អូនមានគំនិតសំខាន់3នៅក្នុង body ហ្នឹងគឺបងប្អូនត្រូវសរសេរ3 paragraph បើមាន4បងប្អូនសរសេរជា4 paragraph ដាក់កន្លែងពីគ្នាហើយនៅក្នុង paragraph នីមួយៗមាន concluding
បាទអ្វីដែលសំខាន់គឺបងប្អូនត្រូវលើកឧទាហរណ៍លើកផុសតាងយកមកនិយាយដែលជា supporting idea បាទចំពោះ topic របស់បងប្អូនឧទាហរណ៍ថាបងប្អូននិយាយថាការញ៉ាំប៊ីយ៉ាគឺជាមូលហេតុធ្វើឲ្យមនុស្សកើតជំងឺថ្លើមឧទាហរណ៍នេះជាគំនិតសំខាន់របស់បងប្អូនអញ្ចឹងបងប្អូនត្រូវរកផុសតាងណាបាទទូរលេខណាយកមកបង្ហាញនៅក្នុងការសេបងប្អូនដើម្បីឲ្យថាគំនិតបងប្អូនលើកឡើងគឺជាគំនិតត្រឹមត្រូវឬក៏ជាគំនិតដែលមានទម្ងន់បាទអញ្ចឹងដើម្បីឲ្យគំនិតបងប្អូនមានទម្ងន់ត្រូវរក supporting idea នឹងមកឲ្យច្រើនហើយចុងក្រោយគឺ conclude sentence មួយបាទអូខេអញ្ចឹង essay writing ចំពោះ body គឺខ្ញុំលើកឡើងមកឲ្យបងប្អូនប៉ុណ្ណឹងសង្ឃឹមថាបងប្អូនជ្រួតជ្រាបហើយយើងបន្តទៅមុខទៀតបាទគឺយើងនិយាយពី conclusion បាទ conclusion គឺសេចក្តីសន្និដ្ឋានចុងក្រោយបាទអញ្ចឹងនៅក្នុងសេចក្តីសន្និដ្ឋានគឺបងប្អូនដឹងហើយថា restatement or summary of the main points បាទគឺយើងត្រូវតែលើកឡើងវិញឬក៏ធ្វើការសង្ខេបនៅចំណុចសំខាន់ដែលយើងបានរៀបរាប់នៅក្នុងតួសេចក្តីបាទហើយនឹងដល់ជាគំនិតចុងក្រោយជាយោបល់ចុងក្រោយរបស់បងប្អូនផ្ទាល់អូខេបាទអញ្ចឹងនៅក្នុងការសេចក្តីបញ្ចប់របស់គេគេដាក់ថា in conclusion family size has fallen due to birth control and education ឃើញទេបងប្អូនគេអញ្ចឹងគេសង្ខេបមកវិញបាទគេលើកឡើងមកវិញថា birth control និង education គឺជាមូលហេតុបាទ and this can have positive and negative impacts on the society ឃើញទេគេបានបង្ហាញថាវាអាចផ្ដល់ជា positive negative impact ជាការជះឥទ្ធិពលល្អហើយនិងមិនល្អទៅក្នុងសង្គមពេលគេលើកឡើងពីparagraph 2ដែលយើងអាននៅក្នុង positive នៅក្នុង body បងប្អូនបាទហើយ regardless of any impacts this trend is likely to continue as countries around the world develop and become wealthier បាទនេះជាគំនិតផ្ទាល់ខ្លួនរបស់យើងដែលយើងដាក់នៅក្នុងនេះ final comment នេះយើងដាក់ regardless of any impacts បាទដោយមិនគិតទៅលើផលប៉ះពាល់ថាការបដិបត្តិនេះគឺអាចនឹងបន្តគណៈពេលដែលប្រទេសនៅជុំវិញពិភពលោកអភិវឌ្ឍហើយនឹងខ្លាយទៅជាប្រទេសអ្នកមានបាទនេះជាគំនិតដែលយល់ឃើញរបស់យើងដែលជា final comment របស់យើងដាក់ចូលក្នុងនេះបាទអញ្ចឹងបងប្អូនឃើញនៅក្នុងការបញ្ចប់សេចក្តីជា paragraph 1 paragraph of conclusion ហ្នឹងគឺគេដាក់ in conclusion family size has fallen due to birth control គេលើកឡើងវិញឬក៏បាទសង្ខេបនៅគំនិតសំខាន់ដែលគេនិយាយនៅក្នុង body ហ្នឹងបាទ birth control education and this can have positive and negative impact on society regardless of any impact this trend is likely to continue as countries around the world develop and become wealthier អូខេខ្ញុំសូមបន្ថែមជូនបងប្អូនទៅដល់ transitional expression មានន័យថា clear ដែលយើងភ្ជាប់សេចក្តី clear ភ្ជាប់សេចក្តីនៅក្នុង conclusion គឺយើងបងប្អូនអាចប្រើពាក្យថា finally បាទ in conclusion in the end to conclude to sum up ហើយនឹងមាន clear មួយចំនួនផ្សេងទៅនឹងទៀតដែលខ្ញុំលើកឡើងមកតែប៉ុណ្្នឹងដែលបងប្អូនអាចប្រើនៅក្នុងនេះអញ្ចឹងនៅក្នុងការបញ្ចប់សេចក្តីនេះគឺយើងប្រើពាក្យថា in conclusion ណាបងប្អូន in conclusion បងប្អូនអាចជ្រើសអាចដាក់ថា finally ក៏បានដាក់ in the end ក៏បាន to conclude ក៏បាន to sum up ក៏បានអូខេបងប្អូនអញ្ចឹងនៅក្នុងការសរសេរបញ្ចប់សេចក្តីគឺយើងមានប៉ុណ្ណឹងយើងលើកឡើងឬក៏សង្ខេបនៅគំនិតសំខាន់ដែលយើងបានរៀបរាប់នៅក្នុងតួសេចក្តីហើយនឹងដាក់ជា final comment ជាមតិយោបល់ចុងក្រោយចប់ដូចជាស្រេចបាទអូខេអញ្ចឹងខ្ញុំសូមលើកឡើងវិញអំពីessay ដែលជាគំរូទាំងមូលឡើងវិញបាទអូខេដែលប្រធានបទយើងគឺយើងសរសេរអំពី family size បាទទំហំនៃគ្រួសារអញ្ចឹងយើងមានប្រហែល paragraph បងប្អូនមាន1 2 3 4
ចឹងយើងមានចំនួន4 paragraph នៅក្នុងហ្នឹងដែល paragraph ទី1នោះបាទទី1គឺជា introductory paragraph introductory paragraph ចឹង many countries around the world are becoming richer as they develop and at the same time these countries are seeing a reduction in the size of the family unit. This essay will discuss the reasons for this phenomenon and examine some of the possible effects it will have on society. Paragraph ទី2គឺស្ថិតនៅក្នុង body បាទចូលក្នុង body paragraph ទី3ក៏នៅក្នុង body របស់យើង One of the principal reasons for smaller family unit is birth control. As a country develops and becomes richer, birth control becomes more readily available. This may be due to a rise in the number of medical clinics and the distribution of the free contraception, and the result of this is that people can choose family size. Another important factor is the rise in the level of education that occurs as country develop, which means that women are more educated and more likely to be working. Consequently, many will want to delay having children and so will likely have fewer in the long term. Paragraph ទី2គឺយើងនិយាយពី impact. This can impact on society in a number of ways. One positive effect is that the population will fall, which will likely result in less poverty as there will be less competition in scarce resources. The parent can also provide better education to their children as it will cost less, which will benefit society as a whole. And possible negative effect is that there will be fewer younger people in the workforce in the future, thus making the sustainability of future economic growth less certain. Okay, ចឹងពីរនេះជាតួសេចក្តីបាទជា body ហើយចុងក្រោយគឺសេចក្តីបញ្ចប់បាទ In conclusion, family size has fallen due to the birth control and education, and this can have positive and negative impact on society. Regardless of any impact, this trend is likely to continue as countries around the world develop and become wealthier. Okay, ចាំបងប្អូនមើលទម្រង់នេះគឺវាអត់ខុសគ្នាអីប្រហែលពីតាំងសេចក្តីក្នុងភាសាខ្មែរយើងទេគឺយើងមានតួសំទុះផ្ដើមសេចក្តីយើងសរសេរទូទៅហើយយើងលើកអំពីប្រធានបទរបស់យើងហើយយើងត្រូវបញ្ចូលថាយើងមានគំនិតសំខាន់ចំនួនប្រមាណក្នុងការសំណេររបស់យើងហើយនៅក្នុងតួសេចក្តីគឺយើងលើកឡើងពីគំនិតសំខាន់ដែលយើងដាក់ឧទាហរណ៍ថាមានគំនិតសំខាន់3បងប្អូនសរសេរនៅក្នុង paragraph ដាច់ដោយឡែកចំនួន3 paragraph នៅក្នុងតួសេចក្តីរួចហើយបងប្អូនសរសេរសេចក្តីសន្និដ្ឋានក្នុង paragraph មួយចុងក្រោយបាទដូចនៅក្នុងទម្រង់នេះស្រាប់ខ្ញុំគិតថាបងប្អូនច្បាស់នៅក្នុងការសរសេរ paragraph គឺបងប្អូនងាយនឹងសរសេរ essay ដោយសារ essay ជាបណ្ដុំនៃ paragraph ចាប់ពី2ឡើងទៅបាទតែក្នុងនេះយើងមាន4បាទបើបងប្អូនមានគំនិតសំខាន់ចំនួន3ខ្ញុំមានន័យថា paragraph សន្ទុះ essay របស់បងប្អូនមាន5 paragraph ដោយសារអី1គឺជា introduction ហើយ3គឺនៅក្នុង body ហើយមួយទៀតគឺនៅក្នុង conclusion អញ្ចឹងទំហំជាទូទៅក្នុងការសរសេរ essay បងប្អូនគួរតែធ្វើយ៉ាងណានៅក្នុងកម្រិត5 paragraph ឬក៏4 paragraph នេះគឺល្អហើយតែបើបងប្អូនសរសេរគំនិតច្រើនពេកអាចនឹងធ្វើឲ្យអ្នកអានខុញឬក៏ថាគំនិតបងប្អូននឹងមិនច្បាស់លាស់ទេគេថាបងប្អូនសរសេររហូតដល់6 7 paragraph ក្នុង essay មួយនេះគឺវាយ៉ាងវែងទេអញ្ចឹងធ្វើយ៉ាងណាបងប្អូនរកគំនិតសំខាន់ចំនួនចាប់2ទៅ3បាទឬក៏ច្រើនផុត4ហ្នឹងគឺត្រឹមប៉ុណ្្នឹងបានហើយកុំដាក់គំនិតសំខាន់ច្រើនពេកព្រោះបងប្អូនបដោតទៅលើបើសិនជាមានគំនិតសំខាន់3គឺល្អតែម្ដងបាទអញ្ចឹងទំហំនៃ paragraph នៃ essay គឺអាស្រ័យទៅលើគំនិតសំខាន់ដែលបងប្អូនមានអញ្ចឹងបើបងប្អូនមានគំនិតសំខាន់ច្រើននិយាយថា essay writing របស់បងប្អូនគឺវែងអញ្ចឹងមិនថាមុននឹងបងប្អូនចាប់ផ្ដើមសរសេរបងប្អូនទៅធ្វើ mind map ឬក៏យើងហៅថា brainstorm ត
ta từ lâu từ thiên là bọn nó đôi chỉ family size ta bọn phụ nâng niềm quấy bằng pi family size thì muối thì pi thì bảy và đôi bọc kê ní cứ kê niềm chúng nó dùng tham nó không family size cái niềm pi mua là hết để phô rồi cruza nó miền tùng hồng tốt hai tí pi cứ kê niềm pi họ phạt quá họ rồi có antropologia nó không sừng cùng này tùng hồng cruza cho nên bọn bốn ok chúng kết thà nhằm bằng hai bóng ôn phần nâng kết thà lùng ất hay tỏ hai từ tùy bán và xin chỉ bóng ôn mình toàn kết thà vì lùng ất và ná bóng ôn anh thầm mình xu nhưng mình tham đi có sự nồng po ở trong thua với tiết trong nên thua từ tam bóng ôn đời xa phê và lý miên cũng nót hay cả đi chóng có nông nghiệp về clay mũi kết thà và chỉ bóng ôn khác kết thà mình group runแต่บางคนอาจจะนองโปบอกเห็นไหมที่เลยเปย์ตัวนี้แบบนี้มันช่วยถึงโยนเราบางคนทางเทียบเลยการศึกษาเสกว่าจังสรุปจงกล่าวคือยังมีใบจุดน้อยในโครงการศึกษาเสก introduction body conclusion complete โจลมือการศึกษา paragraph ในโครง description คือดักลิงก์ของบางคนไอ้มาลองทำลองติดบางคนอาจสำนองโปมาnhóm tamการศึกษามันบางสิ่งบางคนจังเอาเพียงเรื่องปีไว้ที่ว่าบอกใช้บางคนสนองโปรเพียงบ้านไอ้บางคนได้เหมือนตอน subscribe ช่วยติดตาม subscribe ให้หน้าดูกันดันไลค์ยังแชร์วิดีโอนี้ไปกันบางคนแค่ก่อนบ้านศึกษาสายอยู่เลยบางคนนะบางคนชราบางคนชมเด็กดีชุดนี้ในวิดีโอบนตัวติดบายบายคุณโปรสักติดต่อGot a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine inside. Got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dopamine inside. ជំរាបសួរបងប្អូនអរគ្នាបាទជួបគ្នាសាជាថ្មីទៀតហើយនៅក្នុងវីដេអូថ្មីដែលខ្ញុំលើកឡើងអំពីវិធានបទដែលជាសំណងពររបស់បងប្អូនអ្នកសិក្សាភាសាអង់គ្លេសរបស់យើងបាទទីពិតទៅគាត់បាន comment មកអស់រយៈពេល6ខែទៅហើយបាទដោយបងប្អូនឃើញស្រាប់គឺ6 months ago តែដោយសារខ្ញុំមានការរវល់ពេកមិនបានឆែកមើលនៅ comment មួយចំនួនខ្ញុំទើបតែបានឃើញគាត់ comment នៅក្នុងវីដេអូដែលខ្ញុំបង្កើតនិយាយអំពី paragraph បាទការសរសេរ paragraph បាទគាត់ក៏បានលើកឡើងពី coherent and unity បាទគាត់ចង់ឲ្យបញ្យល់ខ្ញុំបញ្យល់បន្ថែមអំពី coherence ហើយនិង unity បាទតើបងប្អូនចង់ឲ្យខ្ញុំបញ្យល់លើគាត់ទេបាទបើបងប្អូនចង់ឲ្យសូមចុច like ឬក៏ comment OK ម្នាក់មួយបាទអូខេអញ្ចឹងវាពាក់ព័ន្ធទៅនឹងវីដេអូដែលខ្ញុំបង្រៀនពីការសរសេរទី1គឺការសរសេរ paragraph ទី2ការសរសេរ essay បាទដោយខ្ញុំដាក់ link វីដេអូទាំងពីរនៅក្នុង description នៅខាងក្រោមវីដេអូនេះបងប្អូនអាចចូលទៅសិក្សាស្វែងយល់បានបើបងប្អូនមិនទាន់បានសិក្សាស្វែងយល់ពីមុនមកបាទអូខេដោយសារ coherent និង unity វាតកតងទៅនឹងការសរសេរបាទដូច្នេះខ្ញុំនឹងបញ្យល់បាទតាមរយៈថាបងប្អូនបើសិនជាមានមូលដ្ឋានគ្រឹះរួចហើយនឹងការសរសេរបងប្អូននឹងងាយយល់បាទតែបើបងប្អូនមិនទាន់ទេប្រហែលជាក៏អាចសិក្សាស្វែងយល់បានដែរគ្រាន់តែថាអត់ទាន់ច្បាស់លាស់បងប្អូនចូលទៅមើលវីដេអូដែលខ្ញុំដាក់ link នៅខាងក្នុង description ជាមួយសិនក៏បានបាទអរគុណច្រើនអញ្ចឹងយើងកុំឲ្យខាតពេលយើងបន្តចូលក្នុងមេរៀនតែម្ដងបាទតើអ្វីជា coherent ហើយនិងអ្វីជា unity នៅក្នុងការសរសេរបាទអញ្ចឹងខ្ញុំដាក់ចំណងជើងថាការប្រើប្រាស់ coherence and unity នៅក្នុងការសរសេរ paragraph and essay បាទការប្រើប្រាស់ coherence ហើយនិង unity នៅក្នុងការប្រើប្រាស់ paragraph and essay បាទអញ្ចឹងនៅក្នុងការសរសេរessay ក៏ដោយ paragraph ក៏ដោយគឺយើងត្រូវតែប្រើ unity និង coherence ដើម្បីឲ្យការសរសេរយើងបានល្អអញ្ចឹងជាបឋមខ្ញុំសូមជូននៅនិយមន័យនៃ
ពាក្យថា unity តើអ្វីទៅជា unity what is unity in a paragraph បាទ unity បើយើងបងប្អូនបកប្រែសាមញ្ញមកថាជាសាមគ្គីភាពបាទសាមគ្គីភាព unity សាមគ្គីភាពមានរូបរួមគ្នាបាទហើយជាធ្លុងមួយគេហៅថា unity បាទអញ្ចឹងនៅក្នុង unity នៅក្នុងការសរសេរខ្ញុំសូមអានជាភាសាអង់គ្លេស what is unity in paragraph unity in paragraph means that the entire paragraph should focus on one single idea one single idea មានន័យថា paragraph មួយហ្នឹងត្រូវតែផ្ដោតទៅលើតែគំនិតមួយទេបាទ paragraph មួយមានគំនិតសំខាន់មួយបាទ the support details should explain the main idea support detail មានន័យថាសេចក្តីលម្អិតដែលគ្រប់គ្រងហ្នឹងគួរតែពន្យល់នៅគំនិតសំខាន់ហ្នឹងបាទ the concluding sentence should end the paragraph with the same idea ចឹងរបស់ដែលជារបស់សន្និដ្ឋានរបស់ចុងក្រោយរបស់បញ្ចប់បាទរបស់បញ្ចប់នឹងគួរតែបញ្ចប់ paragraph ដោយគំនិតដដែលបាទគំនិតយើងលើកមកមុនយ៉ាងម៉េចគឺនៅពេលដែលបញ្ចប់ក៏បែបហ្នឹងដែរអញ្ចឹងមានន័យថាគំនិតតែមួយតាំងពីដើមរហូតដល់ចប់បាទ thus a unified paragraph presents a thought បាទដូច្នេះparagraph ដែលមានសាមគ្គីភាពគ្នាបាទមានធ្លុងតែមួយមានគោលដៅតែមួយតំណាងឲ្យគំនិតមួយ present a thought មានន័យថា paragraph ដែលមាន unity ហ្នឹងបាទដែលមាន unity នៅក្នុងហ្នឹងគឺវាតំណាងឲ្យគំនិតមួយបាទ support it with adequate details and completes it with a conclusion គ្រប់គ្រងគំនិតហ្នឹងបាទជាមួយនឹងសេចក្តីលម្អិតច្បាស់លាស់ហើយនឹងបំពេញបន្ថែមវាដោយការសន្និដ្ឋានមួយ a conclusion អូខេអញ្ចឹងបងប្អូនឃើញថា unity ជាអ្វីអញ្ចឹងពាក្យថា unity នៅក្នុង paragraph គឺសំដៅទៅលើការដែលបងប្អូនសរសេរ paragraph ដែលផ្ដោតទៅលើគំនិតសំខាន់តែមួយតាំងពីដើមរហូតដល់ចប់មិនមែនថាអូចាប់ផ្ដើមបងប្អូនចង់និយាយពីអត្ថប្រយោជន៍នៃការប្រើទូរស័ព្ទដៃទៅពេលទទួលសេចក្តីបងប្អូនសរសេរអំពីអត្ថប្រយោជន៍របស់ computer ហើយចង់បញ្ចប់បងប្អូននិយាយអត្ថប្រយោជន៍នៃការប្រើប្រាស់អ៊ីនធឺណិតអាហ្នឹងមានន័យថាការសរសេរparagraph របស់បងប្អូនគឺមិនមាន unity ទេអញ្ចឹងនៅពេលដែលអ្នកអាន paragraph របស់បងប្អូនពិតប្រាកដថាពួកគាត់ពិបាកនឹងយល់ឬក៏ថាពួកគាត់វង្វេងវង្វាន់ទៅលើគំនិតថាតើយើងចង់និយាយអ្វីឲ្យពិតប្រាកដដូច្នេះធ្វើឲ្យការសរសេរ paragraph របស់បងប្អូនហ្នឹងគឺបរាជ័យនៅក្នុងការធ្វើឲ្យអ្នកអានយល់បាទបញ្យល់អត់បានព្រោះចង់នេះបន្តិចចង់នោះបន្តិចអញ្ចឹងធ្វើឲ្យអ្នកអានហ្នឹងគឺអត់មានបដោតថាចំណុចណាគាត់អត់ដឹងថាយើងគំនិតសំខាន់របស់យើងជាអ្វីទេបាទអញ្ចឹងយើងត្រូវតែមាន unity មានន័យថាបងប្អូនត្រូវតែធ្វើឲ្យការសរសេរ paragraph មួយរបស់បងប្អូននឹងផ្ដោតទៅលើគំនិតមួយគំនិតសំខាន់មួយដែលយើងមានសេចក្តីលម្អិតច្រើនយកមក support មានន័យថាគ្រប់គ្រងគំនិតសំខាន់មួយហ្នឹងបាទដូចបងប្អូននិយាយថាគំនិតសំខាន់គំនិតនៅក្នុងការសរសេររបស់បងប្អូនគឺចង់បង្ហាញអំពីអត្ថប្រយោជន៍នៃការប្រើទូរស័ព្ទដៃអញ្ចឹងបងប្អូនអាចយកអត្ថប្រយោជន៍ចំនួនប៉ុន្មាននៃការប្រើទូរស័ព្ទដៃឧទាហរណ៍ថាមានអត្ថប្រយោជន៍ក្នុងការទំនាក់ទំនងក្នុងក្រុមគ្រួសារទី1ទី2មានអត្ថប្រយោជន៍ក្នុងការប្រើប្រាស់អ៊ីនធឺណិតបាទប្រើប្រាស់អ៊ីនធឺណិតអាចចូលនៅក្នុង social media អាចលក់អីវ៉ាន់អនឡាញបានទី3អាចទស្សនារឿងភាពយន្តនៃផ្សេងតាមទូរស័ព្ទដៃឧទាហរណ៍3គំនិតហ្នឹងដែលជា supporting detail ដែលបងប្អូនត្រូវយកមក support ទៅគំនិតថាទូរស័ព្ទដៃអត្ថប្រយោជន៍
របស់ទូរស័ព្ទដែរជាមានន័យថាក្នុងហ្នឹងគឺ unity ឯងបាទគឺតាំងពីដើមរហូតដល់ចប់បងប្អូននិយាយពីអត្ថប្រយោជន៍នៃការប្រើប្រាស់ទូរស័ព្ទដែរមានន័យថា paragraph របស់បងប្អូនមាន unity មានសាមគ្គីភាពនៃគំនិតបាទគំនិតតែមួយបាទយើងប្រមូលផ្ដុំគំនិតយកមកគ្រប់គ្រងគំនិតតែមួយឲ្យរឹងមាំតាំងពីដើមកណ្ដាលរហូតដល់ទីចុងបញ្ចប់បានជ្រាបទេបងប្អូនខ្ញុំគិតថាគ្រប់គ្រាន់ដែរបងប្អូនអាចជ្រាបបាន unity in paragraph មានន័យថា paragraph បងប្អូននិយាយមិនបែកហូស្ទឹងគឺផ្ដោតទៅលើគំនិតសំខាន់តែមួយអូខេបាទអញ្ចឹងយើងទៅមើល coherent ម្ដងតើអ្វីទៅជា coherent What is coherence in a paragraph Coherent means establishing a relationship between the ideas presented in a paragraph. It brings about a rationale in the arrangement of the ideas which are introduced either in the chronological order or in the order of importance. Besides transitions that compare, contrast, illustrate, add, and show cause and effect, build logical bridge. The idea thus expressed in the paragraph flows smoothly from one to the other in a logical sequence. This helps the reader to understand the paragraph. បាទអញ្ចឹង coherent គឺជាឬក៏មានន័យថាការកសាងនៅទំនាក់ទំនងបាទ establishing a relationship ការកសាងនៅទំនាក់ទំនងរវាងគំនិតនីមួយឬក៏គំនិតផ្សេងៗដែលបានលើកឡើងនៅក្នុង paragraph របស់យើងបាទអញ្ចឹងធម្មតានៅក្នុង paragraph បងប្អូនមានគំនិតសំខាន់មួយតែបងប្អូនមានគំនិតគាំទ្រ 3-4 ឬក៏1-2បន្ថែមដើម្បីឲ្យគំនិតសំខាន់បងប្អូននឹងរឹងមាំដូច្នេះគំនិតនីមួយនោះត្រូវតែមានទំនាក់ទំនងតភ្ជាប់គ្នា establishing relationship អញ្ចឹងគេប្រើ coherent ដើម្បីភ្ជាប់គំនិតមួយហ្នឹងឲ្យវាស៊ីគ្នាបាទឲ្យវាតាមលំដាប់លំដោយយើងវានឹងនាំមកនៅការរៀបចំមួយបាទការរៀបចំនៃគំនិតហ្នឹងបាទការរៀបចំនៃគំនិតមានថាយើងរៀបគំនិតហ្នឹងតាមលំដាប់ដោយ which are introduced either in chronological order នៅតាមលំដាប់ដោយទី1ទី2ទី3ទៀតថាបងប្អូនមានគំនិត3អញ្ចឹងបងប្អូនត្រូវរៀបគំនិតណាគួរដាក់ទី1គំនិតណាគួរដាក់ទី2គំនិតណាគួរដាក់ទី3ដោយបងប្អូនប្រើពាក្យថា first second third បាទឬក៏ firstly secondly thirdly អញ្ចឹងមកបាទហើយ in the order of importance ឬក៏បងប្អូនជ្រើសរើសថាបងប្អូនក្រឡេកមើលថាគំនិតណាសំខាន់ជាងបងប្អូនគួរតែដាក់នៅខាងក្រោយឬក៏ដាក់នៅខាងមុខបាទគំនិតណាដែលមិនសូវសំខាន់ដាក់នៅក្រោយឬក៏ខាងមុខអានេះជាការរៀបចំរបស់បងប្អូនធ្វើម៉េចឲ្យមានភាពទាក់ទាញនៅពេលដែលអ្នកអានទៅគឺគាត់មានជំនួសចិត្តនៅក្នុងការអានparagraph របស់បងប្អូនហើយបានយល់ច្បាស់លាស់តាមដំណើរនីមួយតាមដំណាក់កាលនីមួយតាមចំណុចនីមួយរបស់បងប្អូនចង់បញ្ចេញចង់យកមកគ្រប់គ្រងគំនិតសំខាន់របស់បងប្អូនបាទ Besides transitions that compare បាទដោយប្រើនៅ transition បាទ transition ឬក៏បងប្អូនអាចហៅថា transitional words or phrases transitional words or phrases ហ្នឹងដែលបង្ហាញអំពីការប្រៀបធៀបបង្ហាញអំពីការប្រឈមមុខគ្នាការផ្ទុយគ្នាការបង្ហាញ illustrate ការចង្អុលបង្ហាញ add បន្ថែមឬក៏បង្ហាញនៅ cause and effect បង្ហាញនៅហេតុនិងផល build logical bridge បាទដោយកសាងនៅស្ពានដែលមាន
លំដាប់លំដោយបាទ logical ស្ពានដែល logical យើងប្រែថា logic ខ្មែរយើងហៅ logic ដែលផ្ស៊ីគ្នាបាទស៊ីគ្នាបាទស្ពានដែលផ្ស៊ីដែលផ្ចិតគ្នាបាទពីមួយទៅមួយកំណត់មួយទៅមួយហ្នឹងបាទ the idea thus expressed in the paragraph កំណត់ដែលបានបង្ហាញនៅក្នុង paragraph ហ្នឹង flow smoothly បាទថាដូច្នេះកំណត់នៅក្នុង paragraph ហ្នឹងគឺវាមានលំហូរយ៉ាងរលូនបាទ flow smoothly លំហូរយ៉ាងរលូនពីមួយទៅមួយ in the logical sequence នៅក្នុងលំដាប់លំដោយដែលសមហេតុសំផលបាទលំដាប់លំដោយសមហេតុសំផលឬក៏លំដាប់លំដោយដែលមានភាព logic បន្ស៊ីគ្នាលំដាប់លំដោយបន្ស៊ីគ្នាបាទ this help the reader to understand the paragraph ដែលនេះជួយឲ្យអ្នកអានយល់អំពីសំណេរកថាខណ្ឌឬក៏ថា paragraph របស់បងប្អូនបាទអញ្ចឹងបងប្អូនតាមឆ្លងតាមរយៈការបងប្អូនស្វែងយល់ពី unity ហើយនិង coherent បងប្អូនឃើញថា unity គឺជាអ្វីដែលបងប្អូនធ្វើឲ្យ paragraph របស់បងប្អូននឹងមានគំនិតតែមួយដែលមិនមានគំនិតច្រើនមានន័យថាមិនមានគំនិតដំបូងបងប្អូននិយាយអំពីកដល់ពេលថាបងប្អូននិយាយអំពីអត្ថប្រយោជន៍នៃទូរស័ព្ទដៃនេះជាគំនិតសំខាន់តែដល់ពេលនៅក្នុងតួសេចក្តីបងប្អូននិយាយអំពីអត្ថប្រយោជន៍នៃ computer ដល់ពេលបញ្ចប់បងប្អូននិយាយអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់អ៊ីនធឺណិតហ្នឹងវាអត់មាន unity ទេបាទអញ្ចឹងបងប្អូនបើមាន unity គឺមានន័យថា paragraph បងប្អូននិយាយតែអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់ទូរស័ព្ទដៃមួយទេបាទអានេះជា unity តែដល់ពេល coherent គឺជាដំណើរនៃដែលបងប្អូនធ្វើយ៉ាងណាឲ្យគំនិតបងប្អូន flow បាទលំហូរគំនិតរបស់បងប្អូនពីមួយទៅមួយហ្នឹងបាទពីមួយទៅមួយហ្នឹងរៀបចំគំនិតរបស់បងប្អូនហ្នឹងឲ្យវាមានភាព logic ពីមួយទៅមួយមានលំដាប់លំដោយពីមួយទៅមួយដើម្បីធ្វើឲ្យអ្នកអានហ្នឹងគាត់យល់ជ្រាបហើយគាត់មានអារម្មណ៍ថាគាត់យល់អំពីគំនិតយើងបានច្បាស់លាស់ដោយរលូនបាទមានន័យថាយើងតភ្ជាប់ clear មួយរបស់មួយគំនិតមួយហ្នឹងដោយប្រើ clear ភ្ជាប់បានល្អនិយាយទៅគឺ coherent ហ្នឹងគឺការប្រើ clear ភ្ជាប់សេចក្តីពីរបស់មួយពីពាក្យមួយពីគំនិតមួយទៅមួយហើយកុំឲ្យអ្នកអានហ្នឹងអានទៅដាច់គឺអានទៅគឺភ្ជាប់គ្នាល្អ flow ទៅនៅពេលដែលគាត់អានទៅគឺថាអារម្មណ៍របស់គាត់ហ្នឹងគឺflow ទៅឲ្យគាត់ focus ទៅតែម្ដងអត់មានថាអានមករបស់នេះហើយចាប់ចេញមករបស់នោះវាអត់មានអីភ្ជាប់ទេបាទអញ្ចឹងវាពាក់ព័ន្ធនឹងការប្រើឃ្លាភ្ជាប់សេចក្តីរបស់បងប្អូនបាទឥឡូវខ្ញុំលើកឧទាហរណ៍បាទលើកឧទាហរណ៍នៅក្នុងការសរសេរបាទ paragraph មួយនេះបាទ paragraph នេះក៏ខ្ញុំលើកនៅក្នុងការរៀនក្នុង paragraph មុនដែរប៉ុន្តែខ្ញុំមិនបានបញ្ជាក់អំពី transitional phrase ឬក៏ coherent ឬ unity ហ្នឹងបាទអញ្ចឹងបងប្អូនអានមើលអាន paragraph មួយហ្នឹងតើវាមាន unity ទេហើយតើគេប្រើ coherent មើល clear ភ្ជាប់ហ្នឹងបានល្អអត់បងប្អូនតើយើងអានឥឡូវខ្ញុំអានហ្នឹងនោះនេះ main idea របស់យើងគឺ goal បាទ goal a precious metal is prized for two important characteristics first of all នេះបងប្អូនឃើញ first of all អានេះគឺពាក់ព័ន្ធទៅនឹង coherent ហើយ first of all ហ្នឹងណា first of all gold has a lustrous beauty that is resistant to corrosion therefore it is suitable for jewelry coins and ornamental purpose gold never need to be polished and will remain beautiful forever. For example, Macedonian coins remain as untarnished today as the day it was minted. 23 centuries ago,
Another important characteristics of gold is its usefulness to industry and science. For many years, it has been used in hundreds of industrial applications. The most recent use of gold is in astronauts' suits. Astronauts wear gold-plated heat shell for protection outside spaceships. In conclusions, gold is treasured not only for its beauty but also for its utility. Okay, បងប្អូនអញ្ចឹងបងប្អូនអានទៅបងប្អូនយល់ថាមាន unity នៅក្នុង paragraph សម្រាប់ខ្ញុំគឺខ្ញុំយល់ថាគឺមាន unity បាទ unity ដោយសារតែតាំងពីដើមរហូតដល់ចប់នេះគឺគេនិយាយអំពីមាសទេនិយាយតែអំពីមាសទេហេតុផលឬក៏អត្ថប្រយោជន៍របស់មាសអញ្ចឹងមានន័យថាគំនិតពីដើមដល់ចប់គឺមាន unity ល្អហើយចំណែក current បងប្អូនមើលធៀបភ្ជាប់គឺធៀបភ្ជាប់យើងគេប្រើ possible បាទ therefore មានន័យគេភ្ជាប់ពីរបស់មួយទៅរបស់មួយពីគំនិតមួយទៅគំនិតមួយបានល្អហើយ for example នេះមួយទៀតដែលជា current ដែរប៉ុន្តែខ្ញុំអត់បានដាក់បន្ទាប់សូមអធិស្ឋានហើយ another នេះក៏ជាclear ភ្ជាប់ដែរបាទ in conclusion ក៏ជា clear ភ្ជាប់បាទអញ្ចឹងការសរសេរ paragraph មួយនេះគឺល្អមែនតើបាទនៅពេលដែលយើងអានទៅគឺយល់ច្បាស់តែម្ដងយល់ paragraph គំនិតសំខាន់ទាំងមូលហ្នឹងគេចង់និយាយពីអីបាទគំនិតសំខាន់គឺ goal ដល់ពេលយើងអានទៅគឺយើងទទួលបានព័ត៌មានពី goal ហ្នឹងទាំងអស់តែម្ដងថាតើ goal ហ្នឹងវាមានសារៈសំខាន់មិនខ្លះមិនបានវាមានតម្លៃបាទអញ្ចឹងយើងទទួលបានព័ត៌មានហ្នឹងហើយតាមដំណើរពីមួយដំណាក់ពីមួយដំណាក់ពីមួយគំនិតមួយទៅគំនិតទី2ទៅគំនិតទី3បាទគឺយើងទទួលបានល្អមានគេថា flow smoothly បាទអញ្ចឹងខ្ញុំគិតថាតាមរយៈការបង្ហាញឧទាហរណ៍មួយនេះបងប្អូនអាចយល់បន្ថែមពី current ហើយ unity ក្នុង paragraph អូខេចឹងបងប្អូនអាចអនុវត្តធ្វើតាមបែបនេះធានាថាការសរសេរ paragraph របស់បងប្អូនគឺមាន flow ល្អមែនតើបាទហើយទទួលបានពិន្ទុខ្ពស់អូខេហើយអ្នកអានសរសើរបាទអញ្ចឹងបន្តទៅមុខទៀតខ្ញុំសូមបង្ហាញឬក៏សូមផ្ដល់ជូនបងប្អូននៅ transitional words or phrases ដែលបងប្អូនអាចប្រើបានបាទ common transitional words and phrases បាទដែលយើងប្រើជាទូទៅប្រើពាក្យច្រើនបាទគឺយើងមានជាគ្រប់វាគឺ cause and effect នៅពេលដែលបងប្អូនភ្ជាប់នៅ head និង ផលគឺបងប្អូនអាចប្រើ transitional word ដូចជា consequently បាទ therefore accordingly as a result because for this reason hence thus បាទខ្ញុំបងប្អូនបកប្រែទៅ consequently ជាលទ្ធផល therefore ដូច្នេះ accordingly ដោយយោងតាមas a result ជាលទ្ធផល because we prove for this reason សម្រាប់មូលហេតុនេះ hence ដូច្នេះ thus ក៏ដូច្នេះបាទអញ្ចឹងយើងប្រើពាក្យទាំងអស់នេះសម្រាប់បង្ហាញពី cause and effect ហើយ sequence បាទសម្រាប់ sequence គឺលំដាប់លំដោយបងប្អូនអាចប្រើពាក្យ furthermore in addition moreover first second third finally again also and besides further in the first place last likewise next then to ហើយសម្រាប់ comparison or contrast បាទការប្រៀបធៀបគឺយើងប្រើពាក្យថា similarly also in the same way likewise although at the same time but conversely even so however in contrast nevertheless nonetheless notwithstanding on the contrary otherwise still yet ហើយចំណែក example សម្រាប់ការលើកជាឧទាហរណ៍បងប្អូនអាចប្រើ for example for instance in fact indeed of course specifically
specifically that is to illustrate បាទ purpose សម្រាប់គោលបំណងបាទសម្រាប់បង្ហាញពីគោលបំណងយើងអាចប្រើ clear ដូចជា for this purpose for this reason to this end with this object បាទហើយសម្រាប់ time or location បាទសម្រាប់ពេលវេលានិងទីកន្លែងបងប្អូនអាចប្រើពាក្យដូចជា nearby above adjacent to below beyond farther on here opposite to there to the south before after later afterward immediately in the meantime meanwhile now since soon then while បាទអញ្ចឹងបងប្អូនអាចប្រើតាមគោលដៅរបស់បងប្អូនតាមបងប្អូនចង់បង្ហាញពីអីបងប្អូនអាចជ្រើសរើសពាក្យទាំងអស់នេះយកទៅប្រើប្រាស់បាននៅក្នុងការសរសេរ paragraph ក៏ដូចជា essay របស់បងប្អូនអញ្ចឹងត្រូវចាំថាបើបងប្អូនសរសេរ paragraph បានល្អការសរសេរ essay របស់បងប្អូនក៏បានល្អដែរព្រោះថា essay គឺជាបណ្ដុំនៃ paragraph អញ្ចឹងចាប់ផ្ដើមពីការសរសេរ paragraph របស់បានល្អបងប្អូននឹងអាចសរសេរ essay បានយ៉ាងល្អហើយបានដោយងាយស្រួលទៀតអញ្ចឹងមុននឹងបងប្អូនរៀនអំពីការសរសេរ essay បងប្អូនត្រូវតែច្បាស់នៅក្នុងការសរសេរ paragraph ជាមុនសិនបាទហើយបងប្អូនអាចចូលទៅក្នុង description ចុច link បាទដែលខ្ញុំដាក់ការសរសេរ essay ហើយនិងការសរសេរ paragraph នៅខាងក្នុងនោះហើយបើសិនជាបងប្អូនមិនចង់ចូលទេបងប្អូនចូលទៅក្នុង channel របស់ខ្ញុំចុចនៅក្នុង playlist ហើយយកពាក្យថា writing skill បងប្អូននឹងឃើញវីដេអូទាំងអស់ដែលពាក់ព័ន្ធទៅនឹងជំនាញនៃការសរសេរដែលខ្ញុំបានបង្កើតឡើងបាទសម្រាប់ពេលនេះខ្ញុំគិតថាអស់ហើយពីខ្ញុំហើយសង្ឃឹមថាម្ចាស់សំណូមពរម្ចាស់ comment ទទួលបានទៅការបង្ហាញនេះហើយបើមានអ្វីឆ្លងខ្វះចន្លោះឬក៏មានអ្វីចង់សំណូមពរបន្ថែមបងប្អូនអាច comment បន្ថែមទៀតបាទកុំភ្លេច like share ហើយបងប្អូនដែលមិនទាន់ subscribe channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗអរគុណច្រើនបងប្អូនសូមជម្រាបលាជូនពរឲ្យមានសុខភាពល្អៗគ្នាជួបគ្នានៅក្នុងវីដេអូបន្តជម្រាបលា Got a fine little body and her mind's kinda naughty. They say that once you taste it, you cannot replace it. She could get you high, all the dope.